អ្នកនរគ្នាប្រកាសជាធ្លាប់តែឃើញខ្ញុំលេង Minecraft ឬក៏ធ្វើវីដេអូពី Minecraft អីចឹងទៅប៉ុន្តែក្តាមការពិតហ្គេមអីក៏ខ្ញុំចេះលេងដែរមិនថាហ្គេមខ្មោចហ្គេមស្អីហ្គេម survival ហ្គេមស្អីក៏ដោយខ្ញុំចេះលេងទាំងអស់ចឹងថ្ងៃហ្នឹងយើងនឹងលេងហ្គេមមួយផ្សេងដែលវាផ្សេងពី Minecraft តែម្ដងណាហើយមុននឹងចូលទៅវីដេអូកុំភ្លេចជួយចុច Sub ម្នាក់មួយហើយយើងចូលទៅទាំងអស់គ្នាតោះចឹងថ្ងៃហ្នឹងយើងចង់បដូរបរិយាកាសបន្តិចដោយសារតែរាល់ដងយើងធ្លាប់តែលេង Minecraft ហើយថ្ងៃហ្នឹងយើងមកលេងហ្គេមខ្មោចអានេះហ្គេមអាយហើយអ្នកដែលស្គាល់ហ្គេមហ្នឹងប្រហែលជាឥឡូវហ្នឹងមានកូន10អស់ហើយតែអីដែលសំខាន់ឥឡូវយើងចូលលេងសិននេះគេថាវគ្គធម្មតាខ្ញុំបានតេស្តហើយអានេះ version computer វាអត់ដូច version ទូរស័ព្ទទេអឺអញ្ចឹងថ្ងៃហ្នឹងយើងនឹងលេងវគ្គដែលពិបាកជាងគេតែម្ដងនេះ Nightmare Mode ឥឡូវចូលទៅអូអញ្ចឹងណាឥឡូវយើងមកដល់ហើយនេះ graphic ស្អាតមែនតើ graphic update លយជាងទូរស័ព្ទណាមើលមកវាមានសមោលមានភាពរស់រវើកតែម្ដងតែសំខាន់យើងយកកាក់ឲ្យលឿនតិចយកខ្វល់ពី graphic ហ្នឹងទេOK តោះអ្នកទាំងអស់គ្នាអឺខ្ញុំចូលក្នុងបន្ទប់នេះចាំមើលមានកាក់ខ្លះបានអាណាមួយតោះឥឡូវទៅបន្ទប់នេះទៀត OK អត់មានបានកាក់មួយផងដែរនេះបានមួយទៀតអញ្ចឹងវគ្គនេះយើងត្រូវរកឲ្យបាន30ថង់តោះវានៅក្រោមវានៅក្រោមជាអាកាសយើងហីOK ឥឡូវវាប្រហែលជាឡើងមកនេះមិញវាកំពុងតែតម្រង់ឡើងមកកន្លែងយើងមកមកតោះខ្ញុំអស់ហើយអឺវាឡើងទៅលើខ្ញុំចាំឲ្យវាចុះក្រោមទៅខ្ញុំទៅនេះម្ដង OK វាចុះហើយតោះតោះកុំមកវិញណាកុំមកវិញណាមកវិញត្រូវហ៎អូមកប្រយបកាច់យកលឿនមែនតំចូលទៅមិនតោះណាតោះឥឡូវយើងរួចខ្លួនអាមិញប៊ីហ៎មិញតអត់លឿនងាប់ហ៎មិញណាOK តោះឥឡូវយើងកុំខ្វល់សំខាន់គឺយើងនៅរស់នេះបានស្អីខ្លះOK ឥឡូវនេះមានទូរស័ព្ទណែដូចគេដូរទូរស័ព្ទថ្មីបាត់ហើយណាកាលមុននៅនៅនឹងទូរស័ព្ទ N77 សោះណាឥឡូវដាក់ទូរស័ព្ទអីណាអូនោះឡើយនោះមានកាក់មួយមិញខ្ញុំអត់តន់យក OK យកហើយអឺអញ្ចឹងឥឡូវយើងមកបន្ទប់កាសែតអានេះបន្ទប់សម្ងាត់គេនេះតែសំខាន់ខ្ញុំចង់លេងឲ្យឈ្នះខ្ញុំអត់ខ្វល់ពីរឿងសម្ងាត់រឿងមិនសម្ងាត់ស្អីទេនេះឌីចាក់ភ្លេងស្អីណាណយអឺបានកាក់បានលេខកូដអាបមក OK វាមកហ្នឹងអត់ពេលខ្លះវាគ្រាន់តែហោះកាត់ក៏វាលឺសំឡេងដែរណាអូមកប្រយអូប៊ីមិញចេញអត់មើលញាក់យ៉ាងងាប់មិញ OK ឥឡូវវាទៅវិញទេតោះកុំបកហើយកុំបកមកវិញណាOK អឺអញ្ចឹងខ្ញុំគិតថាវាប្រហែលជាចុះទៅក្រោមហីឥឡូវខ្ញុំទៅឲ្យលឿនតិចតោះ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 ការទេនៅយូរជំលឺសំឡេងទៀតអូមកទៀតវាមកទៀតណាអ្នកនរគ្នាចុះទៅចុះមកចុះមកអានេះខ្ញុំចាំយកកាក់ទៅបាត់ហ៎អូទៅបាត់ហីតោះឥឡូវខ្ញុំយកសិនតន់វានៅអឺឥឡូវយើងមកបន្ទប់ឆ្លងភពមិញខ្ញុំរើសបានអាណានេះមើល graphic ស្អាតមែនតើតោះអញ្ចឹងយើងមិនតាន់ដឹងទេណាថាវគ្គហ្នឹងយើងឈ្នះអត់សំខាន់នេះនេះលេខកូដគេមានកូនមានរូបម៉ែមានរូបឪរូបស្អីណានេះអាហ្នឹងកន្លែងលេខកូដតែគេដោះបន្ទប់សម្ងាត់មិញហ្នឹងតោះឥឡូវចូលអូអញ្ចឹងថាវានាំយើងមកដល់ក្រោមហ្មងឥឡូវឡើយនេះមានថង់កាក់មួយឥឡូវខ្មោចមកតាមដែរខ្មោចវាមកតាមដល់ក្រោមតោះទៅវិញទៅអឺវាទៅវិញតោះស្ងាត់ស្ងាត់ជ្រាបអញ្ចឹងយើងមើលនេះមានកាក់អឺមកខ្ញុំរើសបានសោយអញ្ចឹងយើងមិនខ្វល់ទេខ្ញុំអាចទៅចាក់បន្ទប់ខាងនោះបានណាកន្លែងនេះមានកាក់អត់មានកាក់មួយអូមកប្រយលឿនមែនឥឡូវចូលទៅតោះមើលវាហោះលឿនប៉ុណ្ណានេះអូបកទៅវិញហ៎អូនៅមុខនោះមិញមានកាក់មួយមកតន់យកវាបកទៅណាវិញអូវាបកទៅវិញតានៅកន្លែងខ្ញុំចុះមកហ្នឹងគឺវាមានកាក់មួយខ្ញុំភ្លេចយកឥឡូវកុំខ្វល់ខ្ញុំរើសកន្លែងនេះសិននេះបានស្អីខ្លះអឺខ្ញុំຕົក stamina រត់អ្នកដល់អូមកប្រយអុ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 យអឺអឺងាប់ដល់ងាប់ងាប់ងាប់អូប៊ីមិញប៊ីមិញយើងចេញទៅចំមកពេលវាចុះមកអឺមិញខ្ញុំរើសបានកាក់អត់ខ្ញុំបានមើល នេះវាឡើងទៅវិញពេលខ្លះវាបោកយើងវាវាបានពាក់កណ្ដាលផ្លូវវាបកមកវិញណែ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 វាចង់តាក់មិញវាចង់បកវិញទៀតណាអាខ្មោចហ្នឹងលេងខូចណាអូអូអញ្ចឹងយើងបាន29អ្នកទាំងគ្នាហើយគឺថាខ្ញុំឃើញកាក់ខ្ញុំឃើញកាក់មួយនៅកន្លែងមុខនេះអាផុសមកមិញណានេះអាផុសមកកន្លែងហ្នឹងមិញនេះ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 អូគ្រប់ហីតោះអឺអញ្ចឹងយើងចាំឲ្យវាចុះហើយចាំយើងឡើងទៅធ្វើម៉េចឲ្យវាចុះមកអេច្រឡំវាចុះចាំមើលវានៅកន្លែងណាដែលយើងអាចឡើងបានយើងឡើងនេះណាឥឡូវវាចុះហើយណាអញ្ចឹងប្រហែលជាវាទៅខាងនោះខ្ញុំអាចនឹងចុះអេខ្ញុំអាចនឹងចេញអីនិយាយបន្លំបន្លំទៀត OK OK ម៉េចកុំបងមកវិញណាអើមកវិញបណ្ដោយតោះតោះតោះអត់ខ្វល់ទេឈ្នះហើយតោះនេះឈ្នះចប់អូអញ្ចឹងថាឥឡូវវគ្គ Nightmare គឺខ្ញុំបានយកឈ្នះហើយអ្នកនរគ្នាគឺថាងាយងាយមែនតើអឺមិញប្រហែលនាទីប្រហែលជា4នាទីឥឡូវយកមើលនាទីសិននេះអញ្ចឹងថាមិនមែន4នាទីហើយមិនមែនស្អីទេគឺ5នាទី10វិនាទីអេ5នាទីអាត្រូវ5នាទី10វិនៅវគ្គអឺ Mansion ហើយនឹង Nightmare អញ្ចឹងថាវគ្គនេះពិបាកមែនតើឥឡូវខ្ញុំលេងឈ្នះហើយនេះហើយគេថាដោយសារថាណាមួយហ្គេមនេះខ្ញុំធ្លាប់លេងដែរអញ្ចឹងគេថាវគ្គនេះគឺងាយងាយណាស់ដល់គ្នាហើយវានៅមានវគ្គជាច្រើនទៀតនេះមានវគ្គខ្មោចមានវគ្គឆ្កែហើយវគ្គធ្មប់ជប់បាត់យាយធ្មប់ទៅណាហើយអញអត់មានយាយធ្មប់ចឹងអូនេះនេះនេះអូនេះនៅក្នុងនេះវាមានវគ្គច្រើនទៀតនេះវាមានវគ្គខ្មោច2ខ្មោចអីទៀតណាអញ្ចឹងប្រហែលជាពេលក្រោយពេលខ្ញុំតនេខ្ញុំនឹងអង្គុយលេងទៀតតែឥឡូវយើងលេងចប់ហើយវគ្គដែលពិបាកជាងគេបំផុតនៅវគ្គអាបយេវីដេអូយើងក៏មានតែប៉ុណ្្នឹងហើយមុននឹងចាក់ចេញពីវីដេអូកុំភ្លេច sub ហើយយេ bye bye.